រដ្ឋបាលរាជធានីភ្នំពេញជួនដំណឹងពីការបញ្ជៀសចរាចរណ៍យានយន្តគ្រប់ប្រភេទជាវណ្ដោះអសន្នក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែវិច្ឆិកាខាងមុខនេះយើងតាមការចុបផ្សាយរបស់រដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022 បានបញ្ចេញសេចក្តីជូនដំណឹងស្តីពីការបញ្ជាចរាចរណ៍យានយន្តគ្រប់ប្រភេទជាមនោហស័នក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41កិច្ចប្រជុំពាក់ព័ន្ធនានានៅរដ្ឋធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញសូមជម្រាបជូនដំណឹងឲ្យបានជ្រាបថាក្នុងឆ្នាំ2022នេះប្រទេសជាតិនាជាកម្ពុជា ត្រូវធ្វើជាប្រធានបដូវវេណាស៊ីនដោយកំណត់មកបានរៀបកិច្ចប្រជុំជាបន្តបន្តចាប់តាំងពីដើមឆ្នាំហើយជាពិសេសក្នុងអំឡុងខែវិច្ឆិកានេះនឹងត្រូវរៀបចំកិច្ចប្រជុំគំពូលអាស៊ានលកទី40និងលកទី41នឹងកិច្ចប្រជុំពពកនានាដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022នៅសន្តិការគេរេស៊ីដងសកលភ្នំពេញនៅពេលខាងមុខ នឹងកិច្ចដំណើរការនៃកិច្ចប្រជុំកម្ពុជាអាស៊ានខាងលើនឹងមានការចូលរួមពីប្រតិភូជាតិនិងអន្តរជាតិយ៉ាងច្រើនក៏កដូចនេះដើម្បីឲ្យកិច្ចប្រជុំប្រព្រឹត្តទៅដោយរលូនរសារបាននៅសុខសន្តិភាពសុខសវត្ថិភាពគាំទ្រថ្នមនឹងរបៀបរៀបរយសាធារណៈចំពោះទៅមហាវិធ័យចំចៃ2ចំពោះយន្តនដែលធ្វើដំណើរជិះរយចូលមហាវិធ័យប្រាសាទនរោត្តមត្រូវបង្កលទិសចរាចរណ៍តាមផ្លូវលេខ63និងព្រះសីសវ៉ាត់ 3ចំពោះយិនយននៅធ្វើដំណើរចេញឬចូលមហាវិថីព្រះមនីវងត្រូវបងវល់ទៅចរាចរត្រង់ចំណុចក្រុមអុះជ្រុកក្បាលថ្នល់ឈ្មោះទៅមហាវិថីកងយតបុលខេមរៈភូមិមិនផ្លូវលេខ271នៅត្រង់រងវងមូលគួយកាណងត្រូវបងវល់ទៅវិថីអុកញ៉ាខាងមឿងផ្លូវលេខ74ចំពោះយិនយននៅធ្វើដំណើរចូលរាជធានីភ្នំពេញតាមផ្លូវជាតិលេខ6 ត្រូវបងវលទេសចរាចរតាមមហាវិថីឆ្នះឆ្នះករណីយិនយុនស្ថិតនៅក្នុងតំបន់ជ្រោយចង្វាត្រូវបងវលចរាចរតាមរងវងប៊ូលនាងទេពមឆាឆ្លងតាមស្ពានប៉ាឡេចោររិទ្ធិនីភ្នំពេញចំពោះយិនយុនដែលធ្វើដំណើរលើវិថីអកញាក្រុងเมืองផ្លូវលេខ70ក្នុងទេសដៅទៅរងវងមូលគុយកណ្ងត្រូវបងវលទេសចរាចរតាមមហាវិថី City Center ផ្លូវលេខ169និមောင်းបង្កក់និងផ្លូវបេតុងផ្សារសមហ័ងស្ពូនទៅផ្លូវលេខ598 6ចម្ពោះសាឡាងដឹកស្ាច់និងទូកទេចចរគុំអនុញ្ញាតឲ្យចរាចរណ៍តាមដងទន្លេសាបនិងទន្លេមេគង្គលើចាប់ពីថ្ងៃទី6ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022នេះចម្ពោះកំពង់ចំឡងសុខារាជធានីភ្នំពេញត្រូវបានផ្អាកដំណើរការទាំងស្រុងក្នុងអំឡុងពេលកិច្ចប្រជុំខាងលើ រដ្ឋឡៃចម្ពោះកំពុងចំឡងអរិយស័តអនុញ្ញាតឲ្យដំណើរការធម្មតាតែទីតាំងកំពុងចំឡងផ្នែកខាងលិចត្រូវបដូរទៅចតនឹងឡើងនៅកំពុងចំឡងខាងកោះពេជ្រវិញ8ហាមដាច់ខាតការបង្ខោះខ្លែងនិងឧបករណ៍ម៉ាស៊ីនថតអឺរ៉ុបក្នុងវីដេអូបំពាក់លើយន្តហោះបញ្ជាឬហៅថាតេរ៉ុនក្នុងភូមិសាស្រ្តរាជធានីភ្នំពេញជាពិសេសតាមផ្លូវហោះហើររបស់យន្តហោះ បាទព្រមឹកនេះគឺជាដំណឹងមួយដ៏កដៅកគុកពាក់ព័ន្ធទៅនឹងការបញ្ជិះចរាចរណ៍ទៅតាមដងវិថីផ្លូវមួយចំនួនដើម្បីសំរួលដល់កិច្ចប្រជុំអាស៊ានលេខទី40និងទី41បាទតបតយើងក៏មានតែប៉ុណ្្នឹងជាចុងក្រោយសូមអរគុណនិងសូមគ្រប់លា